បាទសង្គ្រោះជំរាបសួរពុកម៉ែបងប្អូនយើងទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូបង្ហាញទាក់ទងទៅនឹង website មួយគឺល្អប្រើមែនទែនសម្រាប់បងប្អូនដែលស្វែងរកសំឡេង sound effect ឬក៏លក្ខណៈសំឡេងទឹកភ្លៀងសំឡេងជារួមជាប្រភេទសំឡេងរាប់ម៉ឺនសំឡេងតែម្ដងដែលបងប្អូនអាចយកមកប្រើបានដោយមិនជាប់ copyright នោះទេមានច្រើនមែនទែនណាតាមតម្រូវការដែលបងប្អូនចង់បាននៅក្នុង website មួយហ្នឹងគឺ free ប៉ុន្តែមិនជាប់ copyright ទេបងប្អូនណានៅក្នុង website នេះខ្ញុំយកមកបង្ហាញដោយសារតែវាមានសារៈសំខាន់សម្រាប់បងប្អូនដែលធ្វើ YouTube ណាបងប្អូនដែលធ្វើ YouTube ឬក៏ Facebook ក៏ដោយដែលត្រូវការ sound អញ្ចឹងបងប្អូនត្រូវមើលនៅ website មួយនេះណានៅក្នុងវីដេអូនេះគឺសំខាន់អញ្ចឹងបងប្អូនព្យាយាមមើលតាំងពីដើមដល់ចប់កុំរំលងណាបងប្អូនសម្រាប់បងប្អូនថ្មីមិនទាន់បានចុច Subscribe Channel របស់ខ្ញុំសូមជួយចុច Subscribe Channel ម្នាក់មួយដើម្បីទទួលបាននៅព័ត៌មានថ្មីណាអរគុណតោះឥឡូវយើងចូលមកកាន់មេរៀនរបស់យើងចំពោះ website ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពី Pixabay ណាបងប្អូនចូលមកកាន់ Chrome បងប្អូនវាពាក្យថា Pixabay មក Pixabay website មួយនេះគឺល្អមែនតើណានេះគឺជា logo ដែលមានអ្នកប្រើជាង5លានអ្នកហើយបាទអញ្ចឹងនេះយើងចូលមកកាន់ website របស់យើងហើយចំពោះ website មួយនេះបងប្អូនត្រូវធ្វើការ login ណា login ទៅគឺ free ទេអញ្ចឹងនៅក្នុងហ្នឹងគឺយើងអាចទាញយកនៅ sound effect បានច្រើនមែនទែនមិនថាតែជាប្រភេទរូបភាពក៏យើងអាចទាញយកបានដែរយើងចង់បានជាប្រភេទរូបបែបណាបងប្អូនធ្វើការ search ទៅណាអញ្ចឹងយើងនឹងបានរូបភាពដ៏ស្រស់ស្អាតឥឡូវខ្ញុំធ្វើការឧទាហរណ៍ឲ្យបងប្អូនមួយខ្ញុំវាពីថា cat ចុះ cat editing អញ្ចឹងដែរឬក៏ cat funny អញ្ចឹងដែរអញ្ចឹងយើងធ្វើការ search មកបងប្អូននឹងឃើញ cat ជាច្រើនណា cat ជាច្រើនមែនតើសិតតែជា cat ប្រភេទ funny អញ្ចឹងសម្រាប់បងប្អូនដែលចង់បានរូបភាពស្អាតយកទៅផុសមិនថា YouTube មិនថា Facebook ណាអញ្ចឹងបងប្អូនអាចយកពីក្នុងហ្នឹងក៏បានដែរឃើញទេគឺស្រស់ស្អាត free ណាបងប្អូនអត់មានគិតលុយគិតកាក់អីទេ website មួយនេះគឺល្អប្រើមែនតើសម្រាប់អ្នកគេធ្វើគឺគេប្រើនៅក្នុង website មួយហ្នឹងឯងណាអាហ្នឹងគឺតកតងទៅនឹងរូបភាពបងប្អូនចង់បានរូបភាពបងប្អូនធ្វើការ search ទៅចំពោះការចូលប្រើប្រាស់ website ហ្នឹងបងប្អូនធ្វើការ login ទៅអត់ពិបាកទេណានេះ login ជាមួយ email ទៅអញ្ចឹងគាត់តែយើងយកពីថា login យើង sign in ជាមួយនឹង Google continue with Google មកគឺរួចជាការស្រេចហើយណាបងប្អូនឥឡូវខ្ញុំឧទាហរណ៍បងប្អូនមើល continue ជាងមកបន្តមកទៀតយើងឆ្លៃលើ email របស់យើងមកហើយនេះខ្ញុំសូមបិទបន្តិចណាបន្តមកបងប្អូនយកពីថា continue មកបាទឥឡូវនេះគឺរួចរាល់ហើយបងប្អូនកន្លែងអីទេបងប្អូនអត់អីអត់ឲ្យក៏អត់ទៅសំខាន់យើងបាន login រួចរាល់ហើយណាយើង login ជាមួយនឹង email របស់យើងរួចរាល់ហើយអញ្ចឹងអាហ្នឹងយើងចូលមកវិញមកក្រោយវិញតើតង់ទៅនឹងរូបភាពណាអញ្ចឹងចំពោះរូបភាពណាបងប្អូនចង់បានរូបភាពអីក៏បានដែរមិនថារូបភាពឆ្មារូបភាពឆ្កែរូបភាពតុក្កតារូបភាពមនុស្សស្រីមនុស្សប្រុសអីគឺមានទាំងអស់តែម្ដងបងប្អូនធ្វើការ search នៅក្នុងហ្នឹងទៅអញ្ចឹងយើងមកក្រោយវិញណាយើងមកមើលអានេះ illustration គឺតើតទៅនឹងការច្នៃណាការច្នៃប្រឌិតគំនូរដូចជាកម្មវិធី Adobe Illustration ហ្នឹងណា Illustrator អញ្ចឹងគឺជាគំនូរដែលយើងបានគូរដោយកម្មវិធី Atlas អញ្ចឹងក៏បងប្អូនអាចធ្វើការ search បានដែរជាលក្ខណៈជាគំនូរតុក្កតាអញ្ចឹងណាស្អាតបងប្អូនអាចធ្វើការ download នៅក្នុងហ្នឹងក៏បានដែរណាយើងចូលមកកាន់ vector នេះ vector នេះក៏ជាប្រភេទគំនូរដូចគ្នាដែរណាបងប្អូនឆ្លាញ់ប្រភេទអីបងប្អូន search ទៅជាអ្នកដែលចូលចិត្តធ្វើជាវីដេអូតុក្កតាឬក៏បង្ផុសជាបែបតុក្កតាអីគឺបងប្អូនអាចប្រើនៅក្នុង website Pixabay នេះបាននៅក្នុង website នេះគឺមានទាំងអស់តែម្ដងអញ្ចឹងវាងាយស្រួលសម្រាប់បងប្អូនណាចំពោះវីដេអូក៏មានដែរអញ្ចឹងបងប្អូនចង់បានជាវីដេអូយកទៅដាក់នៅក្នុងវីដេអូបងប្អូនណានៅក្នុងវីដេអូបងប្អូនដែលមានភាពតាក់ទាញអីណាបងប្អូនអាចធ្វើការស្វែងរកទៅឃើញទេច្រើនមែនតើអញ្ចឹងយើងចង់បានជាប្រភេទអីបងប្អូនយកមកអត់ខ្វះទេតន្ត្រី music ក៏បានដែរប៉ុន្តែចំពោះ music ខ្ញុំអត់លើកទឹកចិត្តឲ្យបងប្អូនប្រើទេកន្លែងហ្នឹងណាយើងកុំប្រើអី music ទាំងអស់ហ្នឹងយើងមិនចាំបាច់ប្រើទេណាបងប្អូនយើងប្រើ website មួយទៀតសម្រាប់តទៅតន្ត្រីអញ្ចឹងយើងប្រើតែវីដេអូឬក៏ sound effect ឥឡូវយើងចូលមកកាន់ sound effect ចំពោះ sound effect កន្លែងនេះគឺល្អមែនតើបងប្អូនអរគ្នាអញ្ចឹងឧទាហរណ៍ថាសម្រាប់បងប្អូនចង់ធ្វើភ្លេងចង់ធ្វើជាវីដេអូ romantic សំឡេងភ្លេងអញ្ចឹងយើងត្រូវ running video នេះឬក៏ sound នេះអូខេ forest នេះអញ្ចឹងបងប្អូនចង់បានមួយណា running and thunder មានភ្លេងមានផ្គរអញ្ចឹងទៅអញ្ចឹងយើង select លើហ្នឹងមក
បន្ទាប់មកបងប្អូនបានភ្លេងឥឡូវយើងធ្វើការស្ដាប់បងប្អូននេះឃើញទេចឹងបងប្អូនស្ដាប់ទៅបងប្អូនឆ្លាញ់មួយណាបងប្អូនយកមួយហ្នឹងមានច្រើនមែនតើល្អមែនតើបងប្អូនអញ្ចឹង play sound ទាំងអស់ហ្នឹងគឺតម្រូវឲ្យបងប្អូនធ្វើការ download នេះបងប្អូន download មកពេលដែលយើង download ហើយយើងយកទៅកាត់តជាមួយទៅនឹងវីដេអូរបស់យើងមកអញ្ចឹងវីដេអូរបស់យើងចង់ធ្វើអំពីគេមានសំឡេងភ្លៀងធ្លាក់មានផ្គរលាន់អមជាមួយទេសភាពព្រៃព្រឹក្សាអញ្ចឹងបងប្អូនអាចធ្វើការ download play ហ្នឹងទៅយកទៅដាក់ទៅ sound effect ហ្នឹងទៅអញ្ចឹងណាពេលទៅដាក់ហើយវីដេអូរបស់យើងគឺមើលទៅមានភាពទាក់ទាញតែម្ដងចំពោះវីដេអូខ្ញុំឧទាហរណ៍បងប្អូនមួយបងប្អូនចង់បានវីដេអូឧទាហរណ៍ថាបងប្អូនចង់បានវីដេអូអញ្ចឹងយើង search មកណាបងប្អូន search មកនេះឃើញទេសិតតែជាវីដេអូម្ដងតែម្ដងឃើញស្អាតបងប្អូនអាចយកទៅប្រើប្រាស់បានណាជាភេទភ្លៀងអញ្ចឹងណាជាភេទភ្លៀងធ្លាក់បាទមានគ្រប់តម្រូវការតែម្ដងអញ្ចឹង website មួយហ្នឹងគឺល្អខ្លាំងមែនទែនបងប្អូនណាគឺសម្រាប់អាចបងប្អូនយកទៅប្រើប្រាស់តាមតម្រូវការដែលបងប្អូនចង់បានយើងចង់ធ្វើជាវីដេអូ relaxing តាមបែបធម្មជាតិតាមបែបអីចឹងបងប្អូនប្រើប្រាស់នៅ website មួយហ្នឹងមកណា website ហ្នឹងគឺឈ្មោះថា Pixabay គឺអត់លុយទេណាបងប្អូនណាចឹងនៅក្នុងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេបងប្អូនណាអរគុណហើយជួបខ្ញុំនៅក្នុងវីដេអូក្រោយ